ាត់អ្នកទាំងគ្នាជួបគ្នាទៅហើយជាមួយនឹង SP Mobile Gaming ឥឡូវខ្ញុំមកសាឡបងលេងលើកដំបូងរបស់អាណាអស់ណាណាជាឆ្មាកំណាចមួយខ្ញុំតែត្រប់លេងតែទៅចង់សាឡបងលេងមើលមើលតើតើការលេងរបស់ណាណានឹងលេងយ៉ាងម៉េចទៅលេងសាឡអព្រោះលើកដំបូងដែរជាងខាងនោះមានណាណាអ៊ូរ៉ាអ៊ូរ៉ាណូសអាលដូសលេសលីអូខេអញ្ចឹងគឺជួបអញ្ចឹងខ្ញុំមកថាទៅចាប់ដើមលេងដំបូងហ្មងដែលត្រូវលេងលើកដំបូងប៉ះ skill ទី2ទៀតលោកតុកតាអូខេអញ្ចឹងអ្នកនេះជាមើលខ្ញុំមិនដឹងលេងថាម៉េចដែរខ្ញុំចាប់ដើមលេងដែរនេះសារបងលេងថាតើណាណាលេងយ៉ាងម៉េចតែត្រូវលេងត្រូវតែលេងហ្មងhero way way ដែលមកលេង heroតែជាទោះអត់ត្រូវលេងអីចាអីចាចា41 41ម៉ាសាចង់នៅទល់41អូខេតើតើនេះលេងបោះបាត់អូខេបោះនឹងហើយអូខេអញ្ចឹងយើងសម្មើទៅតែខ្ញុំដឹងលេងតាមមិនដឹងអីយ៉ាប៉ះជាមួយម៉ាសាព័ន្ធនេះបោះមិនអូខេតែអ្នកនេះខ្ញុំតំលឹកដំបូងដែរខ្ញុំដាក់ធ្លាប់លេងហេរ៉ូនេះទេហើយដល់មួយទៀតហេរ៉ូដែលខ្ញុំជួយចិត្តលេងគឺភេទវៃភេទបាញ់ភេទកាប់អញ្ចឹងតែភេទហេរ៉ូអញ្ចឹងខ្ញុំដាក់ធ្លាប់លេងអីចាអូខេរត់លឿនមែនរត់លឿនមកគេដល់តើអីយ៉ាមួយស្មើជាមួយម៉ារីយ៉ាអេយើងវាយសាក់អូខេផាន់ត្រាប់ជើងមួយហើយគេថាទៅអ្នកនរគ្នាហេរ៉ូមីនេះខ្ញុំមកឃើញគេលេងលេងស៊ីខ្លាំងដែរតែទងនឹងប្រើសាត់ប្រោះត្រាប់ជើងបាត់ដៃអស់បាត់ជើងវាធំធំខ្ញុំមើលខ្ញុំដឹងប្រើយ៉ាងម៉េចអញ្ចឹងខ្ញុំនឹងសាល់បងលេងបើលេងបានល្អខ្ញុំនឹងព្យាយាមលេងបន្ថែមទៀតទៅនឹងហេរ៉ូមីនេះទៅប៉ាស់ skill free ឲ្យ skill ល្អទៀតអូខេតើវិញដាច់ប៉ោមិនសិនអូដករត់ដកថយប៉ាសាមហើយរត់លឿនរត់លឿនរត់លឿនមកសាមហើយមកសាមហើយយ៉ាមកសាគេញ៉ាំខ្លាំងណាស់អូខេមកសាគេញ៉ាំខ្លាំងណាស់រត់ដកថយរត់ដកថយពីតួបួយអីយ៉ាបាញ់យ៉ាជិបជិប skill ជិប skill អូដកថយដកថយរត់អូហូអារូណូស៊ីមួយបាត់ទៅហើយយ៉ាជន្ទ្រាបជើងបាត់ជើងធំមួយមើលប្រាប់បាត់ជើងមួយអូប្រាប់បាត់ជើងអត់ទៅត្រូវឆ្ងាយពេកមិញមិញអូខេនេះទាំងអស់គ្នាសូមជួយlike comment ហើយនិង subscribe ផងដើម្បីទទួលបានវីដេអូថ្មីថ្មីបន្ថែមទៀតអូខេឥឡូវយើងចាប់ដើមមើលលេងបន្តមើលតើយើងប្រាស់គេអូខេបោះជើងទៅហើយចិនដាច់ដាច់អត់ដាច់អត់អូហូអត់ដាច់ទេ Leslie C បាត់ហើយមកទៀត Masha Masha ចុង21 Masha យ៉ារត់លឿនមែន Masha អត់ដាច់អត់ Masha Masha ដាច់អត់ដាច់ទៀតហើយ Leslie អូតើទៅយើងមើលទៅហេរ៉ូនេះគឺ killing មិនសូវខ្លាំងទេខ្លាំងជួចទៅនឹង assistតើអូខេត្រូវហើយយើងទៅទៅអាស៊ីគឺខ្លាំងមកហេរ៉ូមួយនេះណាណាបកអាស៊ីចឹងលើមួយគឺដល់ skilling ទៅមកគេមួយតែអាស៊ីបានក្នុង3បាត់ហើយអីជាយមវេសាត់ដើម្បីឲ្យឈាមឡើងបន្តិចសិនមកពីវេសាត់សិនទៅគឺយើងអូខេតើទៅហេរ៉ូនិងខ្ញុំឃើញស្គីគេលេងល្អដែរមុំមកយើងឈាមមុំមុំមួយរត់រួយតែនឹងខ្ញុំមិនដឹងប្រើយ៉ាងម៉េចសម្រាប់តែបោះអាមឿននោះក៏បោះទៅមុខអូខេអញ្ចឹងអ្នកនរគ្នាខ្ញុំដឹងតែលេងមិនដែរនេះអូខេយ៉ាចិនមួយសិនទៅចិនមួយចិនមួយដាច់អត់ដាច់គេបាំងឃីលីងមួយអត់បាំងឃីលីងមួយអូហូអាលូខាអូហូដាច់មួយទៀតហើយអូដាច់អស់លីងហ្នឹង
ទំចាប់ដើមដែរអូហូទំក្រិនម៉ាស្ទ័រទំចាប់ដើមលេងនៅនឹងអរគុណច្រើនអ្នកនរគ្នា